នៅសម័យមួយ មានព្រះមហាក្សត្រម្នាក់ឈ្មោះព្រះបាទវីរៈព្រះអង្គចូលចិត្តធ្វើដំណើរទៅមើលប្រជាជនដោយខ្លួនឯងថ្ងៃមួយព្រះអង្គបណ្ដើរចូលព្រៃឆ្ងាយជាងធម្មតាព្រះអង្គមិនដឹងថាផ្លូវត្រឡប់វិញបានបាត់ទៅហើយពេលថ្ងៃចាប់ផ្ដើមលិចព្រះអង្គចាប់ផ្ដើមព្រួយបារម្ភព្រៃធំមើលទៅស្ងប់ស្ងាត់និងមិនស្គាល់ព្រះអង្គដើររកផ្លូវប៉ុន្តែមិនឃើញអ្នកណាម្នាក់ឡើយភ្លាមភ្លាម មានចាបតូចមួយហោះមកជិតព្រះអង្គវាច្រៀងសំឡេងទន់ភ្លឺដូចជាកំពុងនិយាយព្រះអង្គមានអារម្មណ៍ថាចាបតូចនេះចង់ជួយ ចាបតូចហោះទៅមុខហើយឈប់រងចាំព្រះអង្គដើរតាមវាដោយមានសេចក្តីសង្ឃឹមទោះជាវាតូចក៏វាដឹកនាំយ៉ាងជឿជាក់ពួកគេមកដល់ស្ទឹងតូចមួយ ចាបតូចហោះឆ្លងមុនដើម្បីបង្ហាញផ្លូវព្រះអង្គឆ្លងតាមយ៉ាងប្រុងប្រយ័ត្នបន្ទាប់មក ព្រះអង្គឃើញពន្លឺភូមិឆ្ងាយឆ្ងាយចិត្តព្រះអង្គពោរពេញដោយក្តីរីករាយចាបតូចបាននាំមកដល់ទីសុវត្ថិភាព ប្រជាជនភូមិទទួលស្វាគមន៍ព្រះអង្គដោយភាពកក់ក្ដៅក្មេងៗនាំទឹកនិងអាហារមកជូនព្រះអង្គមានអារម្មណ៍សប្បាយចិត្តយ៉ាងខ្លាំងពេលព្រះអង្គចង់អរគុណចាបតូចបានហោះឡើងមេឃវាបាត់ទឹកក្នុងពន្លឺព្រះច័ន្ទដូចជាអ្នកជួយអាចកំបាំងតាតារាបាននិយាយថា សត្វតូចៗក៏មានប្រាជ្ញាដែរព្រះអង្គយល់ថាការជួយអាចមកពីអ្នកណាក៏បាន ទំហំមិនសំខាន់ដូចចិត្តល្អឡើយ ក្រោយត្រឡប់ទៅរាជវាំងព្រះអង្គបានគ្រប់គ្រងដោយចិត្តមេត្តាព្រះអង្គចងចាំចាបតូចជានិច្ចចាប់ពីថ្ងៃនោះមនុស្សទាំងអស់រស់នៅដោយការគោរពនិងជួយគ្នា នេះជាមេរៀនថាសេចក្តីល្អអាចមកពីអ្នកតូចបំផុត។